សាលារដ្ឋាភិបាលភ្នំពេញដែលគ្រប់បានសន្យាជាញឹកញាប់ជាមួយនឹងប្រជាពលរដ្ឋពួកយើងដែលរងគ្រោះសារការប្រជាញឹកអមហ្នឹងថានឹងពលឿននៃការដោះស្រាយយើងបានឆាប់ឆាប់ជាស្ដែងសហគមន៍បឹងកក់ខ្ញុំកាលពីខែ6ពាក់កណ្ដាលខែ6សាលារដ្ឋាភិបាលភ្នំពេញបានសន្យាថានឹងធ្វើការចាប់ផ្ដើមវិធានការក្នុងការដោះស្រាយសម្រាប់ខ្សែសុខាសាហ្នឹងចាប់ពីថ្ងៃទី15ខែ7នេះតទៅប៉ុន្តែរហូតដល់ថ្ងៃនេះគឺជាថ្ងៃទី28ខែ7ហើយគឺយើងមិនមានព័ត៌មានមានការហៅអញ្ជើញពីសាលារដ្ឋាភិបាលភ្នំពេញទៅមកប្រជាប្រដ្ឋដែលមិនទាន់មានដំណោះស្រាយហើយមានការដោះស្រាយ